េះបានលឿនខ្ញុំគាត់រត់មកដែរហ្នឹងហើយមានលើកទឹកចិត្តខ្ញុំមានមកគូលីក៏និយាយបាត់ខ្ញុំបងណាស់ទៅទៀតហ្នឹងសានមកទៅទៀតយើងធត់ទៅមិនដឹងហ្នឹងហើយវាសានតែទៅមកប្រុសតែមិញណាមកជិះទៅហ្នឹងឯងជិះមិញជក់រៃហ្នឹងឯងជក់រៃតើអើយគេតានេះស្ដាប់ទៅអ៊ុញអ្នកអីយ៉ាអាគេមិញជិះវិលមកជុំឯណោះវិលមកជុំណោះឥឡូវកូននឹងទូជិះអមឯងបួយផោមកI'm going to go to the hospital.